ប្រើជីវិតឲ្យជ្រះថ្លា ធ្វើបុណ្យសាងអំពើល្អជាមួយនឹងអ្នកដែលនៅជុំវិញខ្លួន ស្មោះត្រង់និងឲ្យតម្លៃគ្រប់គ្នាបើទោះបីជាពេលខ្លះប៉ះទៅដល់មនុស្សដែលមើលមិនឃើញអំពីតម្លៃនៃយើង ហើយក៏ខិតខំប្រឹងប្រែងធ្វើតែអំពើល្អទៅនោះរឿងល្អក៏គង់តែធ្លាក់ទៅលើយើងខ្លួនឯងនោះទេដែលជាអ្នកខិតខំប្រឹងប្រែងសាងល្អបុគ្គលដែលធ្វើល្អរមែងទទួលបានទៅនឹងផលល្អធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ធ្វើល្អបើទោះបីជាមានអ្នកឃើញ ឬក៏មិនឃើញយ៉ាងណាក្តីគោអំពើល្អរបស់យើងដក់ជាប់នៅក្នុងចិត្តរបស់យើងដដែលអំពើល្អមិនរត់ចោលម្ចាស់នោះឡើយអំពើល្អតែងតែថែរក្សាមនុស្សយើងឲ្យជួបទៅនឹងមនុស្សល្អៗជួបទៅនឹងសុភមង្គលនៅក្នុងជីវិត ទៅណាមកណារមែងតែសុខនិងសុវត្ថិភាព ប្រកាសប្រកបការងារអ្វីអ្វីៗគឺរមែងតែងតែជួបទៅនឹងមនុស្សល្អៗដូចគ្នា។